ងួនពីសាគ្រឹងស្រវឹងសូមកុំបើកបតែអូឡុងមានតាំងតែជាង 5,000 ឆ្នាំមកហើយឥឡូវនេះបានអភិវឌ្ឍខ្លាយជាស្បស្បថ្មីអសត់បរានធម្មជាតិដែលមានគុណភាពសម្រាប់មាត់ថ្មីនេះគឺថ្មីអូឡុងសានជួយការពារថ្មីម្លោយពុកកម្ចាត់បាក់តេរីកំឡោកំបោរក្លិនមាត់រក្សាអញ្ចាញថ្មីបំបត្តិការស្រីថ្មីធ្វើឲ្យខ្យល់ដកដង្ហើមស្រស់ថ្លាសូមណែនាំតាមដល់ថ្មីអសត់បរានអូឡុងសានជឿខ្ញុំចោអសត់បរានចឹងតែអូឡុងសាន